ជំរាបសួរវីដេអូរបស់ខ្ញុំនេះនឹងនិយាយអំពីចំណេះដឹងខ្លីៗស្ដីអំពីសេដ្ឋកិច្ចនិងហិរញ្ញវត្ថុហើយវីដេអូនេះនិយាយអំពីប្រធានបទរូបិយប័ណ្ណទាំង8ដែលមានតម្លៃថ្លៃជាង1ដុល្លារអាមេរិកតើរូបិយប័ណ្ណអ្វីខ្លះដែលមានតម្លៃថ្លៃជាង1ដុល្លារអាមេរិកនោះលុយគឺជាអត្តសញ្ញាណជាតិមួយដ៏សំខាន់ក៏ប៉ុន្តែក៏មានប្រទេសនិងដែនដីមួយចំនួនមិនមានលុយផ្ទាល់ខ្លួនទេគឺគេប្រើប្រាស់លុយដុល្លារជំនួសឬហៅថា currency substitution ប្រទេសដែលប្រើប្រាស់លុយដុល្លារទាំងស្រុងមានដូចជា British Virgin Islands, Caribbean Netherlands, El Salvador, Marshall Islands, Federal State of Micronesia, Papua, Turk and Caicos Islands ពលគឺមានប្រទេសប្រមាណជា66ដែលប្រើប្រាស់លុយដុល្លារដើម្បីជំនួសការនិងសម្រាប់ពាណិជ្ជកម្មហើយខ្លះទៅប្រើប្រាស់លុយផោនអង់គ្លេសខ្លះទៀតលុយយូរ៉ូជាដើមបទបញ្ជារូបិយប័ណ្ណសំខាន់ៗមានដូចជាដុល្លារអាមេរិកដុល្លារកាណាដាដុល្លារអូស្ត្រាលីយូរ៉ូយ៉េនជប៉ុនយន់ចិនផោនអង់គ្លេសហ្វ្រង់ស្វីសនិង SDR ហើយ SDR នេះគឺត្រូវបានគិតជាប្រចាំថ្ងៃពីលុយដុល្លារអាមេរិកពីយូរ៉ូពីយ៉េននិងលុយផោនក៏ប៉ុន្តែលុយដែលមានតម្លៃថ្លៃជាងលុយដុល្លារនោះមានដូចជាគូវេតឌីណាគឺជារូបិយប័ណ្ណដែលមានតម្លៃថ្លៃបំផុតក្នុងលោកដែលមួយឌីណាមានតម្លៃប្រហែលទៅនឹង3.29ដុល្លារគូវេតជាប្រទេសតូចមួយនៅឧបទ្វីបអារ៉ាប់ក្នុងឈូងសមុទ្រប៉ែកដែលតាមការប៉ាន់ស្មានពីប្រេងបម្រុងរបស់ប្រទេសមានប្រមាណជា 9% នៃប្រេងបម្រុងក្នុងពិភពលោកដែលជាប្រភពនៃការធ្វើឲ្យតម្លៃរូបិយប័ណ្ណប្រទេសកើនឡើងថ្លៃកប់ពពកដូច្នេះប្រទេសនេះមានផ្ទៃដីប្រមាណត្រឹមតែ 18,818 គីឡូម៉ែត្រការ៉េមានប្រជាជន 4.4 លាននាក់និង GDP ប្រកបតាប្រមាណ 67,891 ដុល្លារក្នុងម្នាក់ជាប្រទេសទី7ដែលមាន GDP ប្រកបតាខ្ពស់បំផុតចំនួនប្រមាណ 95% របស់ប្រទេសនេះគឺបានមកពីការលក់ប្រេងហើយដៃគូពាណិជ្ជកម្មសំខាន់របស់ប្រទេសនេះមានដូចជាកូរ៉េខាងត្បូងជប៉ុនឥណ្ឌាអាមេរិកជាដើមរូបិយប័ណ្ណតម្លៃថ្លៃទី2គឺបារ៉ានីឌីណាជារូបិយប័ណ្ណដែលមានតម្លៃខ្ពស់បំផុតលំដាប់ទី2ក្នុងលោករបស់ព្រះរាជាណាចក្របារ៉ានមួយបារ៉ានីឌីណាមានតម្លៃប្រហែលនឹង2.65ដុល្លារតម្លៃរូបិយប័ណ្ណក៏ដូចជាសេដ្ឋកិច្ចរបស់ប្រទេសនេះត្រូវពឹងផ្អែកលើធនធានធម្មជាតិមានប្រេងនិងឧស្ម័នបម្រុងយ៉ាងច្រើនសម្រាប់នាំចេញទៅពិភពលោកប្រទេសនេះជាប្រទេសតូចមួយដែលមានផ្ទៃដីប្រមាណ780គីឡូម៉ែត្រការ៉េប៉ុណ្ណោះមានប្រជាជនប្រមាណ 1.5 លាននាក់និងកាន់សាសនាអ៊ីស្លាមនិកាយស៊ុនីហើយ GDP per capita មានប្រមាណ 52,129 ដុល្លារក្នុងម្នាក់អូម៉ានីរៀលជារូបិយប័ណ្ណដែលមានតម្លៃខ្ពស់លំដាប់ទី3ក្នុងលោករបស់ប្រទេសអូម៉ង់ដែលមួយអូម៉ានីរៀលមានតម្លៃប្រហែលនឹង 2.60 ដុល្លារប្រទេសអូម៉ង់ស្ថិតនៅឧបទ្វីបអារ៉ាប់ក្នុងឈូងសមុទ្រប៉ែកដែលមានផលិតកម្មប្រេងជាឧស្សាហកម្មដ៏សំខាន់បំផុតក្រៅពីនេះមានឧស្ម័នលោហៈធាតុនិងទេសចរអូម៉ង់មានផ្ទៃដីប្រមាណ 309,500 គីឡូម៉ែត្រការ៉េប្រជាជនប្រមាណ 4.8 លាននាក់ជាមួយនឹង GDP per capita ប្រមាណ 17,791 ដុល្លារក្នុងម្នាក់ចូដានៀនឌីណាជារូបិយប័ណ្ណមានតម្លៃថ្លៃលំដាប់ទី4ក្នុងលោករបស់ព្រះរាជាណាចក្រសូដានីតែមួយឌីណាមានតម្លៃប្រហែលនឹង 1.41 ដុល្លារប្រទេសនេះមិនសូវជាសម្បូរធនធានធម្មជាតិទេពលគឺគ្របដណ្ដប់ទៅដោយវាលស្រែប្រមាណ 90% ប្រទេសនេះមានការនាំចូលលើសការនាំចេញតែបានក្លាយជាប្រទេសដ៏សំខាន់នៅក្នុងដែនអំណាចនៃវិជ្ជាបូព៌ាប្រទេសនេះមានផ្ទៃដី 89,342 គីឡូម៉ែត្រការ៉េប្រជាជនប្រមាណ 6.5 លាននាក់កាន់សាសនាអ៊ីស្លាមនិងមាន GDP per capita ប្រមាណជា 9,406 ដុល្លារក្នុងនាក់រុទីផោនឬក៏ Pound Sterling គឺជារូបិយប័ណ្ណដែលមានតម្លៃថ្លៃខ្ពស់លំដាប់ទី5ក្នុងលោករបស់ចក្រភពអង់គ្លេសដែលមានផោនមានតម្លៃប្រហែលនឹង 1.26 ដុល្លារនឹងផោនត្រូវបានប្រើប្រាស់ផ្លូវការនៅក្នុងប្រទេសអង់គ្លេស Scotland Wales និងអ៊ីរឡង់ខាងជើងនឹងដែនដីអតីតអាណានិគមនៃសមុទ្ររបស់អង់គ្លេសមានដូចជា Falkland Island Gibraltar Helena Ascension និង Tristan da Gua ក្រុមដែនដីនៃសមុទ្រដែលលុយរបស់ដែនដីនោះត្រូវបានកំណត់ទៅនឹងលុយផោនរបស់អង់គ្លេសមានតម្លៃខ្ពស់បំផុតដែរនោះគឺ Gibraltar
តែជាដែនដីជាប់ទៅនឹងប្រទេសអេស្ប៉ាញមានរូបិយប័ណ្ណឈ្មោះថា Gibraltar Pound មានតម្លៃប្រហាក់ប្រហែល 1.26 ដុល្លារអាមេរិកអង់គ្លេសជាប្រទេសដែលធំជាងគេក្នុងចក្រភពអង់គ្លេសដែលមានប្រទេស4អង់គ្លេសអង់គ្លេស Wales Scotland និង Ireland ខាងជើងអង់គ្លេសមានផ្ទៃដីប្រមាណ 32,279 គីឡូម៉ែត្រការ៉េមានប្រជាជន56លាននាក់និង GDP per capita ប្រមាណ44,000ដុល្លារក្នុងម្នាក់ Iceman Iceland Dollar គឺជារូបិយប័ណ្ណថ្លៃជាងគេលំដាប់ទី6របស់ប្រទេសកៃម៉ង់ដែលជាដែនដីនៃសមុទ្ររបស់ចក្រភពអង់គ្លេសមួយទៀតក្នុងសមុទ្រការ៉ាបៀនមួយខែមនុស្សឡាមានតម្លៃប្រហាក់ប្រហែល1.20ដុល្លារអាមេរិកកោះនេះជាមជ្ឈមណ្ឌលហិរញ្ញវត្ថុដ៏ធំមានធនាគាររាប់រយនិងជាទីកន្លែងទេសចរផងដែរកោះនេះមានផ្ទៃដី260គីឡូម៉ែត្រការ៉េមានប្រជាជន55,000នាក់និងមានម្ចាស់ស្ត្រីអេលីសាបេតទី2ជាបុគ្គលអឺរ៉ូជារូបិយប័ណ្ណដែលមានតម្លៃថ្លៃជាងគេលំដាប់ទី7របស់សហភាពអឺរ៉ុបដែលត្រូវបានដាក់ឲ្យចរាចរថ្ងៃទី1ខែមករាឆ្នាំ2002ហើយបច្ចុប្បន្នជារូបិយប័ណ្ណផ្លូវការរបស់ប្រទេស19នៃសហភាពអឺរ៉ុបនិងមានប្រទេសចំនួន28ក្នុងសហភាពអឺរ៉ុបមានដូចជាអូទ្រីសបែលហ្សិកហ្វង់ឡង់អរ៉ាំងអាល្លឺម៉ង់ក្រិចអ៊ីឡង់អ៊ីតាលីលុចសំបួរហូឡង់ប៉ូទីកាល់អេស្ប៉ាញស៊ីប្រុសអេស្តូនីឡាតវីទុយនេស៊ីម៉ាល់តាស្លូវ៉ាគីនិងស្លូវ៉ានីក្រៅពីអឺរ៉ុបមានដូចជាអង់ដូរ៉ាវ៉ាទីកង់ស៊ីធីសាន់ម៉ារីណូនិងម៉ូណាកូនិងបណ្ដាប្រទេសមួយចំនួនទៀតភាគច្រើនស្ថិតនៅទ្វីបអាហ្វ្រិកដែលបានប្ដូររូបិយប័ណ្ណជាតិរបស់ពួកគេទៅជាប្រាក់អឺរ៉ូ1អឺរ៉ូមានតម្លៃប្រហាក់ប្រហែលនឹង 1.1 ដុល្លារអាមេរិកអឺរ៉ូជារូបិយប័ណ្ណបំរុងលំដាប់ទី2បន្ទាប់ពីដុល្លារដែលមានចំណាយប្រមាណ 20.54% ខណៈដែលលុយដុល្លារមានប្រមាណ 60.89% នេះតាមទិន្នន័យរបស់ IMF ឆ្នាំ2019 Swiss franc គឺជារូបិយប័ណ្ណដែលមានស្ថិរភាពនិងភាពរឹងមាំបំផុតរបស់ប្រទេស Swiss ដែលមួយ Swiss franc មានតម្លៃប្រហាក់ប្រហែលនឹង 1.01 ដុល្លារនិងត្រូវប្រើប្រាស់ក្នុងប្រទេស Swiss និង Principal of Liechtenstein មានរឿងមួយគួរឲ្យជឿមួយគឺការផ្ញើប្រាក់នៅធនាគារប្រទេសស្វីសមិនត្រូវបានប្រលអត្រាការប្រាក់នោះទេតែថែមទាំងត្រូវគិតកម្រៃពីបញ្ញានោះទៀតផងការធ្វើនេះគឺទំនោរដូចជាការបញ្ឈប់បំណុលមានការឡើងថ្លៃយ៉ាងលឿននៃលុយហ្វ្រង់ស្វីសធៀបទៅនឹងអឺរ៉ូដុល្លារអាមេរិកជារូបិយប័ណ្ណដែលស្ថិតនៅក្នុងលំដាប់ចំណាត់ថ្នាក់ទី9ក្នុងបញ្ជីរូបិយប័ណ្ណដែលមានតម្លៃខ្ពស់បំផុតក្នុងលោកទោះជាយ៉ាងណាក៏ដោយវានៅតែជារូបិយប័ណ្ណបំរុងដ៏សំខាន់បំផុតរបស់ពិភពលោកកាលត្រឹមថ្ងៃទី6ឧសភា2020មានកដាស់ប្រាក់បំរុងសហព័ន្ធចំនួន 1.87 សែនកោដដុល្លារអាមេរិកដែលកំពុងចរាចរនឹងមួយចំនួនដែលគួរដឹងនោះគឺប្រហែលជា 70% នៃកដាស់ប្រាក់100ដុល្លារកំពុងចរាចរនៅក្រៅទឹកដីអាមេរិកទី2កដាស់ប្រាក់ប្រហែលជា25លានដុល្លារត្រូវបានចេញផ្សាយរៀងរាល់ថ្ងៃដែលមានតម្លៃសរុបប្រមាណ640លានដុល្លារទី3ការប៉ាន់ប្រមាណចំនួនកដាស់ប្រាក់ថ្មីដែលត្រូវបានប្រើប្រាស់ចំនួនកដាស់ប្រាក់ចាស់ខូចចន្លោះពី70%-95%ទី4អាយុកាលនៃការកំណត់រូបិយប័ណ្ណគឺពី5ទៅ15ឆ្នាំអាស្រ័យលើតម្លៃចរិតក្រដាស់ប្រាក់នោះទី5សពថ្ងៃក្រដាស់ប្រាក់ដែលមានតម្លៃចរិត1ដុល្លារ2ដុល្លារ5ដុល្លារ10ដុល្លារ20ដុល្លារ50ដុល្លារនិង100ដុល្លារកំពុងដាក់ឲ្យចរាចរដែលកាលពីមុនធ្លាប់មានក្រដាស់1000ដុល្លារ5000 10000និង100000ដុល្លារ